ស្ដីបងប្អូនជម្រាបសួរបងប្អូនខ្មែរទាំងអស់គ្នាដោយថ្ងៃនេះខ្ញុំធ្វើដំណើរទៅជួបក្មួយសន្តារាសំណេះសំណាលសកម្មជនយើងណាដូចថាយុវជនស្នេហាជាតិរបស់យើងអញ្ចឹងហើយខ្ញុំធ្វើដំណើរទៅជួបបន្តិចមានពេលអបសុកនៅលើឡានមិត្តភក្តិខ្ញុំគេបានផ្ដាល់តំណែងទៅមកស្រុកខ្មែរយកមាញ់ក្តៅកកកកសម្បើណាស់គេខឹងគេថាយាយឯងបើមិនវាយឲ្យអញទេអញខឹងយាយឯងទៀតវាយពួកអាឆ្លើងវិញជក់ឈាមយាយអញទៅដល់ប៉ប៉ៃលិនហ្នឹងខ្ញុំនិយាយតាមពាក្យមិត្តភក្តិខ្ញុំហ្នឹងណាមិត្តភក្តិខ្ញុំគេទៅរហូតដល់ប៉ប៉ៃលិនគេទៅមើលអ្នកស្រែអ្នកចំការដែលធ្វើដំឡូងធ្វើចំការទាំងង៉ែនធ្វើអ្វីសក់គ្រប់បែបយ៉ាងហ្នឹងណាមូលហេតុមកពីអ្វីស្រូវអង្គចោះថ្លៃស្អីទាំងអស់ការបិទហាងឆេងទៅក្រៅណាវាអត់មានចោះថ្លៃទេគឺគេទិញតម្លៃមានហេតុមានផលរបស់គេល្មមតែខ្មែររស់ប៉ុន្តែមកពីពួកអាឆ្លើងជាជក់ឈាមនៅតែវាអត់ដឹងទៀតវាអត់ដឹងថាតើ Global Witness គេដឹងរឿងរបស់វាអីទាំងអស់ហើយអញ្ចឹងបងប្អូនគេដឹងរឿងវាទាំងអស់ពីសកម្មភាពដែលវាធ្វើអំពើជិះជាន់រះគឺវាសង្កត់ករះណាអាគ្នានៅតាមស្រែចំការហើយនៅតាមសង្កត់កទៀតនៅដីធ្លីរបស់គ្នាសង្កត់ករឹបអស់អស់ហើយសង្កត់កតាំងពីកម្លាំងញើសឈាមគ្នាដែលគ្នាខំធ្វើបានមកដាំបន្លែដាំដំណាំបានហ្នឹងណាគឺវាទៅបើកទីផ្សារខ្លួនវាហ្មងវាអត់រកទីផ្សារអន្តរជាតិឲ្យប្រជារាស្ត្រទេថោកទាបណាស់ពួកអាថ្នាក់ដឹកនាំនេះណាថោកទាបបំផុតមកពុយគឺពុយតកោលហ៊ុនទាំងអស់ហ្នឹងគឺថាខោខើទាំងអស់សត្វតាជាសត្វឆ្លើងទាំងអស់បងប្អូនហើយខ្ញុំចង់និយាយពីរឿងសត្វឆ្លើងហ្នឹងតើវាធ្វើរបៀបម៉េចខ្លះស្មានថាអន្តរជាតិហ្នឹងគេអត់ដឹងថាឆ្លើងហ្នឹងគេមិនស្គាល់ថាវាដូចជាខ្ញុំបាននិយាយឃ្លីបមុនហើយថារឿងចកាអំពៅណាចំការអំពៅហ្នឹងគឺថាវាប្រើតាំងពីកុមារគឺវាខុសច្បាប់គ្រប់គ្រាន់នឹងត្រូវមានទោសជាមួយ Global Witness ហើយវាຕົកតលគេដែលទៅប្រជុំនៅស្វីសគេអត់ឲ្យគេអត់ឲ្យចូលប្រជុំហ្នឹងគួរតែខ្មាស់គេបែរជាហ៊ាននរណាតោពាកតសំដីនឹងគេធ្វើដូចជាខ្លួនឯងហ្នឹងវាអស្ចារ្យសម្បើមណាស់អញ្ចឹងណាហើយអញ្ចឹងខ្ញុំសូមអធិប្បាយរឿងដែលខ្ញុំថាជាសត្វឆ្លើងហ្នឹងតកូលហុតហ្នឹងណាអាហ៊ុនម៉ានីអាហ៊ុនម៉ានិតហ៊ុនអាទាំងអស់ហ្នឹងឯងវាបើកទីផ្សារខ្លួនវាហ្នឹងគឺទីផ្សារវាហាងឆេងនៅលើវាទាំងអស់ដំឡូងដំណាំស្អីដូចជាតង្ហែនអីដែលថាដាំអីហ្នឹងគឺថាហ្នឹងហើយស្រូវកោអីគឺថាខ្លួនវាហ្នឹងហើយអត់មានអ្នកណាមកទេអត់មានពីណាក្រៅពីពួកវាហ្នឹងទេវាទៅបាត់អ្នកក្រៅប្រទេសដូចជាថៃអីឲ្យគេមកទិញគឺវាបិទអត់ឲ្យចូលទេវាទិញសកតករីហើយវាយកទៅលក់ឲ្យថៃដដែលអញ្ចឹងវាចំណេញត្រួតណាទៅទិញដល់ចំការចូលទៅដល់ចំការសម្លឹកគ្នាដូចថាស៊ីផ្ទុកស៊ីឈាមឲ្យលក់ថោកឲ្យវាអញ្ចឹងណាហើយដល់រួចវាយកទៅលក់ឲ្យសៀមការបិទសៀមគេចង់ជួយណារឿងអ្នកស្នៃចំការគេមិនឲ្យប្របាក់វេទនាអញ្ចឹងអានេះវាស៊ីត្រួតលើត្រួតណាធ្វើចំការទៅខ្ចីលុយពីវាមកណាពីបែងរបស់វាមកធ្វើចំការហើយត្រូវបានតំណាំដាំដុះបានភោគបានផលបានចំណេញប្រាក់កាសខ្លះគ្រាន់ចាំជីវិតវាគៀបសង្កត់អត់យើងបង្អាប់កដុងចែបវាគៀបសង្កត់បង្អាប់អត់ឲ្យមានហាងឆេងទេចាវាបថោកអញ្ចឹងបានថាកូនខ្មែរអើយក្រោកឡើងណាតស៊ូក្រោកឡើងកូនខ្មែរកុំឲ្យតកូលហ៊ុននឹងស៊ីខ្ទុះស៊ីឈាមខ្មែររហូតមួយជីវិតពេកសូមឲ្យក្រោកឈរឡើងຕົកតុលនឹងតកូលហ៊ុននឹងឲ្យបានណាការពិតតកូលហ៊ុននឹងខ្លាំងណាស់គឺខ្ញុំមិត្តភក្តិខ្ញុំទៅដល់ឃើញហើយគឺទីផ្សាររបស់អាហ៊ុនម៉ានិតអាហ៊ុនម៉ានីហ្នឹងឯងចា
វាទៅតែងកាត់មុខកាត់មាត់ហើយរៀសខ្មែរអត់មានហាងឆេងលក់ហើយដូចនេះហើយលក់មកគ្រាន់តែសងថ្លៃធនាគារសងថ្លៃការប្រាក់វាហ្នឹងចាំគ្រប់គ្រាន់ហ្នឹងហ្នឹងហើយហើយអញ្ចឹងទៅបានខ្មែរហ្នឹងដែលគ្នាទុបតុលមិនឈ្នះបើតាមធម្មតាតាមសមាជិកវោដែលគ្នាធ្វើស្រែចម្ការគ្នាសង្ឃឹមថាមានចំណេញប៉ុន្តែវាបង្អាប់វាមិនបង្កើតទីផ្សារវាមិនរកទីផ្សារឲ្យវាជារីហើយវាបង្អាប់វាជិះជាន់កទៀតអញ្ចឹងសូមឲ្យបងប្អូនជ្រាបរឿងនឹងទាំងអស់គ្នាណាបងប្អូនទាំងភូមិផងរបងជាមួយទាំងស្រែទាំងចម្ការគួរភ្ញាក់រលឹកហើយអាណត្តិ2017-18ហ្នឹងយើងបោះឆ្នោតទម្លាក់វាដោយសន្តិវិធីកុំឲ្យវានៅស៊ីខ្ទុះស៊ីឈាមខ្មែរតទៅទៀតខ្មែរចំណាក់ស្រុកដោយសារតែវាតើវាធ្វើអញ្ចឹងវាធ្វើមិនឲ្យមានហាងឆេងទិញអីអញ្ចឹងទៅមិនឲ្យមានហាងឆេងដែលគ្នាលក់បានកម្រៃអីអញ្ចឹងទៅវាធ្វើដើម្បីវាមិនដេញរាសខ្មែរឲ្យចេញឲ្យចំណាក់ស្រុកឲ្យអស់អញ្ចឹងណាបងប្អូនដើម្បីវាយកយួនគ្នាវាចូលមកខ្ញុំឆែមទៀតអូយធ្លាក់តែលបូនពីដៃនិយាយតាមឡានអាលាក់ទៅធ្លាក់ក្ដុកសំទោសមួយទៅវាធ្វើអញ្ចឹងមកវាយកយួនចូលហៀពេញអស់ហើយហៀពេញស្រុកដើម្បីបោះឆ្នោតមកអាយួនហ្នឹងឯងដែលវាបោះឲ្យជួយវាឲ្យនៅជាប់គ្រប់អាណត្តិការពិតណាស់វាធ្វើដឹកនាំប្រទេសជាតិណាតកូលហ៊ុននឹងដឹកបានយូរមែនតកូលហ៊ុននឹងដឹកនាំប្រទេសជាតិបានល្អរីកចម្រើនទេបំផ្លាញជាតិខ្ទេចខ្ទីបងប្អូនត្រូវដឹងបំផ្លាញសັບសារពើទាំងអស់ទាំងក្នុងទាំងក្រៅទាំងក្នុងស្រុកទាំងក្រៅស្រុកគឺថាទាំងភោគផលអ្វីគឺទាំងអស់ប្រៃឈើដីធ្លីសម្បត្តិបេតិកភណ្ឌអីហ្នឹងគឺថាមានតម្លៃវាយកលក់បំផ្លាញខ្ទេចខ្ទីអស់ឥឡូវហ្នឹងមិនឥឡូវហ្នឹងទេរឿងហាងឆេងតំណាំហ្នឹងដែលអ្នកស្រុកគ្នាអត់មានកម្រៃចូលហ្នឹងមកពីវាស្គៀបសង្កត់អញ្ចឹងសូមឲ្យបងប្អូនរើបំរាស់ឡើងបងប្អូនណាហើយកុំឲ្យវាហ្នឹងយកអំណាចវាមកប្រើជិះជាន់ស៊ីខ្ទុះស៊ីឈាមរះរហូតតទៅមុខទៀតអាណត្តិនេះសូមអញ្ជើញវាឲ្យចោះចាញ់ទៅណាសូមឲ្យអញ្ជើញចោះចាញ់ទៅខ្ញុំគាត់តែចង់ប្រាប់ឲ្យបងប្អូនដឹងទេថាបងប្អូនធ្វើស្រែធ្វើចម្ការមិនមែនអត់បានទេភោគផលបានប៉ុន្តែវាបំបិតយើងវាអត់ឲ្យមានអ្នកណាចូលទិញយើងបានអត់ឲ្យមានថៃគេចង់ទៅទិញណាគេឲ្យតម្លៃដូចថាខុសត្រូវមួយគីឡូ800វាមកនៅត្រឹមដល់វាទិញយើង3-400បងប្អូនគិតមើលពាក់កដាលវាចំណេញពាក់កដាលណាគឺថាវាចំណេញពាក់កដាលហើយវាជិះជន់ម្លឹងបងប្អូនទ្រាំឲ្យវាជិះជន់បានតទៀតដែរបងប្អូនគិតមើលជាប់ផ្លូវបាត់ហើយតើយើងតស៊ូឲ្យវាស៊ីខ្ទុះស៊ីឈាមឲ្យបណ្ដាញយើងចាញ់ពីស្រុកបែកបាក់បងប្អូនក្រុមគ្រួសារតទៀតបានដែរអត់អញ្ចឹងហើយសូមឲ្យបងប្អូនខ្មែរក្រោកឡើងក្នុងអាណត្តិនេះចាប់ដៃគ្នារួមដៃគ្នាកំតិចរបបស៊ីខ្ទុះស៊ីឈាមនឹងឲ្យអស់ហើយបងប្អូនឃើញស្រាប់ហើយបងប្អូនគួរយល់គួរដឹងស្ដាប់តាមព័ត៌មានក្នុង Facebook ណាសូមបីតែអង្គការ Global Witness វាទៅប្រជុំនៅគេឲ្យទៅស្វីសគេមិនទាំងឲ្យចូលផងគួរខ្វះគេតិចអីអានឹងវាបំបាក់មុខខ្មែរណាគឺបំបាក់មុខខ្មែរខ្មែរទៅដល់ទីណាខ្វះគេទីហ្នឹងត្រឹមតែទៅប្រជុំគេដេញចេញពីកន្លែងប្រជុំមកណាចឹងខ្ញុំសូមនិយាយដដែលដល់បងឲ្យបងប្អូនទាំងអស់គ្នាភ្ញាក់រលឹកឲ្យបងប្អូនទាំងអស់គ្នាដឹងពីល្បិចកលស៊ីខ្ទុះស៊ីឈាមរបស់តកូលហ៊ុនណាគឺហ៊ុនម៉ានីហ៊ុនម៉ាណែតផ្ទាល់នឹងតែម្ដងដែលសង្កត់ករាសណាហ៊ុនម៉ានីហ៊ុនម៉ាណិតហ៊ុនម៉ាណែតហ៊ុនម៉ាណានឹងគឺផ្ទាល់ហ្មងគឺ business ទាំងប៉ុន្មានវាក្តោបក្តាប់លើតកូលហ៊ុននឹងទាំងអស់ហើយស្មានថា Global Vietnam នឹងគេមិនដឹងឯងគេដឹងពីចរិតរបស់វាអញ្ចឹងទៅបានជាគេមិនអោយវាចូលដាក់វិនិយោគទុនជាមួយគេឲ្យតទៅទៀតគួរតែដឹងខ្លួនហើយណាហើយខ្ញុំសូមនិយាយរឿងមួយទៀតដែលខ្ញុំបានឃើញពីរឿងអង្គភាពបង្កើនអំពើពុករលួយគឺអោងចន្ទៀងពីបីថ្ងៃនេះខ្ញុំឃើញឃ្លីបវិញខ្ញុំចង់សើចមែនតើខ្ញុំអស់សំណើចហ្នឹងហើយខ្ញុំថានិយាយទៅខ្ញុំវាហួសចិត្ត
ខាងកសែតខាងកសែត VOA ខាង VOA គេដាក់សំណួរទៅស្រាប់តែទាញរោមេត្រាហេច្បាប់រដ្ឋធម្មនុញ្ញផ្ញើសភៅខ្ញុំមួយមកបងប្អូនខ្ញុំអត់ទាន់មាននេះសភៅរដ្ឋធម្មនុញ្ញខ្ញុំមានមួយហ្នឹងប៉ុន្តែខ្ចីរបស់គេដល់រួចម្ចាស់គេយកទៅបាត់ទៅហើយខ្ញុំចង់ដឹងថាតើគ្រាន់តែជាសំណួររឿងដែលអំពើពុករលួយហ្នឹងវាត្រូវមានមេត្រាប្រមាណអីខ្ញុំចង់ដឹងចាំខ្ញុំប្រាប់បើតើការពិតទៅវិញខ្ញុំមិនណាត់គាត់តើគ្រាន់តែគេសួរត្រង់មួយម៉ាត់ប៉ុណ្ណឹងហ្នឹងរឿងលុយ1លានដុល្លារជាមួយធីសវណ្ណថារបស់ចវាយនីគេហ្នឹងណាពាក្យមួយម៉ាត់ហ្នឹងអាតបៃអោមយន្តៀងហ្នឹងវាបាសសក់ហើយវាអត់មានសក់ផងវាទៅជារួញវាទៅជាប្រលឹងវាទៅនៅចុងឈើនោះអស់ហើយវាខ្លាចណាហើយបងប្អូនណាអាណិតអសូរមុនលោកស្រោចទឹកឲ្យវាផងទៅបិលវត្តអីទៅកុំឲ្យវានិយាយខុសច្រើនពេកបងប្អូនបានមើលហើយឃ្លីបដូច VOA សម្ភាសហ្នឹងខ្ញុំវាហួសចិត្តខ្ញុំចង់បង្ហាញណាប៉ុន្តែដៃខ្ញុំបើកឡានផងអីផងគឺខ្ញុំមិនអាចធ្វើអញ្ចឹងកើតទេគាត់ថាឲ្យបងប្អូនស្ដាប់ហើយយកល្អហ្នឹងជួយយកអោមញន្ទៀងនឹងទៅស្រោចទឹកផងទៅណាអ្នកដេញកាន់ស្អីអង្គភាពបង្កើនអំពើពុកលួយនឹងតាំងពីកាន់អង្គភាពនឹងមកគឺថាបង្កើនមួយថ្ងៃតិចថ្ងៃតិចរហូតដល់ប្រទេសខ្មែរនឹងអលីយលុតដោយសារតែអង្គភាពអំពើពុកលួយនឹងអាពួកគ្នាវាពុកអលួយវាអត់ហ៊ានដល់តែរឿងគេអូសិតតែប៉ឹងសិតតែស្អីអញ្ចឹងចុះអីអញ្ចឹងថាមហាសែនថោកសត្វតាពួកធ្វើកិច្ចការជាមួយនឹងហ៊ុនសែនដឹកនាំដែលជានាយករដ្ឋមន្ត្រីទំនើងហ្នឹងគឺថាវាទំនើងទាំងអស់មកតាមងតាំងក្រសួងការបរទេសតាំងក្រសួងមហាផ្ទៃអីហ្នឹងគឺទៅទាំងស្រុងអញ្ចឹងហ្មងរហូតដល់កម្មកកកសិករដែលគ្នាខំត្រឹមតែមកចង់តែមករស់ហេមិនមែនធ្វើចំការទំលោកហ្នឹងដើម្បីទៅទិញវិឡានៅនោះទេគឺអត់ទេសុំតែមករស់សុំឲ្យតែរួចថ្លៃការចំណេញបន្តិចបន្តួចនឹងគ្នាសบายចិត្តហើយតែវាទៅជិះជន់ចាគ្នាគ្រាន់តែចាំកូនអញ្ចឹងឯងហើយទៅជិះជន់គ្នាវាយតម្លៃបង្អាប់បន្ថោកគ្នាហួសហេតុពេកខ្ញុំឃើញពួកមិត្តភក្តិខ្ញុំទៅដល់នឹងគឺថាអូយទៅដល់គេថាយាយអើយអញលែងចង់ទៅស្រុកខ្មែរអញទៅឃើញអញកាក់ដៅណាធ្វើអញកាក់ដៅយកមែនតែនអញ្ចឹងខ្ញុំសុំបើខ្ញុំតែលឺគេថាខ្ញុំថានេះមិត្តភក្តិខ្ញុំទៅដល់ដឹងចរិតវាទាំងអស់អញ្ចឹងគឺវាកັບសម្រាប់រៀសទាំងស្រុកហ្មងវាស៊ីខ្ទុះស៊ីឈាមរៀសទាំងស្រុកហ្មងអញ្ចឹងតកូលហូតហ្នឹងល្មមហើយណា2017 18ហ្នឹងអញ្ជើញចុះទៅណាសូមអញ្ជើញទៅបើយកល្អចុះចាញ់ខ្លួនឯងទៅដើម្បីឲ្យមានកិត្តិយសខ្លះនៅសល់ខ្លះៗដើម្បីឲ្យវាល្បីទៅជា hero ណាកុំឲ្យដូចជាអាអង្គភាពអំពើពុកលួយអីហ្នឹងវាគេសួរចំចំណុចត្រង់ទៅហ្នឹងហើយវាអត់ហ៊ាននិយាយពីរឿងចវាយនីគេវាបាសសក់វាទៅជាឯណាស្អីបាសអារម្មណ៍អេអារម្មណ៍អីក៏បាសនឹងប្រលឹងមិនបាសអារម្មណ៍ទេបាសប្រលឹងអាអោមានទៀងហ្នឹងតាប្រលឹងវាទៅនៅចុងសក់ហើយយីសួរនេះសួរដល់កតាមងគិតឃើញថាបើសិននៅទល់មុខអីបើលុតជង្គង់ចាពះសាពះ VOA ហើយមើលទៅហើយចេះនិយាយទៀតត្រង់ប៉ះអារម្មណ៍គេហើយសម្លុតគេហើយសន្តថា VOA ហ្នឹងផ្លន់គេអីនិយាយទៅអត់មានដឹងខុសអីបន្តិចណាទៅវិញ្ញាណរបស់ប្រលឹងគ្នាអស់ហើយនោះបងប្អូនប្រលឹងអាតបេតបេហ្នឹងវាទៅអស់ហើយហើយកុំសង្ឃឹមថាអាតបេឯងស៊ីខ្ទុះស៊ីឈាមរះណាបានថាត់ថេបានវិចលុយនឹងយកទៅរហូតដល់ថ្ងៃស្លាប់នោះអត់ទេថ្ងៃណាមួយលុយនឹងទៀតចេញទៀតយកទៅផងណាលុយនឹងចាងាប់ទៅវាយកអត់ទេអាមួយនេះងាប់ទៅវាបិចយកទៅណាអាតបិអង្គភាពបង្កើនអំពើពុករួយឲ្យមានទៀងនឹងគឺថាងាប់ទៅវាបិចយកទៅហើយនិយាយលេងដឹងខ្ចោលអីហើយក្រោយដេកកឹកអង្គុយកឹកសិនណាកុំឲ្យចេះទៅតតាំងជាមួយគេណាគ្រាន់តែគេនិយាយពាក្យថាមានប្រសាសន៍ស្រាប់តែចង់ឲ្យគេនិយាយទៅខ្លួនឯងអត់ហ៊ានថាថាខំលោកឯងនិយាយមិនក៏ថាលោកឯងមានប្រសាសន៍ផងខ្ញុំមិនក៏សម្លុតសួរអីណាស្អីអស់ចាមែនតែម្ដងណាអញ្ចឹងហើយសូមឲ្យបងប្អូនជ្រាបយល់ថ្ងៃហ្នឹងខ្ញុំគ្រាន់តែជូនដំណឹងពីរឿងខាងកសិករកសិកម្មខាង
ដែលគ្នាដាំដុះដំណាំដាំដុះតាំងពីស្រូវអង្ករទៅឃើញឃ្លីបមួយបងប្អូនឃើញទេណាតលក់ស្រូវហ្នឹងវាបង្អាប់ថោកពេកទៅសុកចិត្តកាត់ស្រូវដែលកំពុងផ្លែកំពុងផ្លែផើមហ្នឹងយកលក់ឲ្យវាបងប្អូនឃើញស្រាប់នៅក្នុងផេកខ្ញុំខ្ញុំតែងតែបង្ហោះរឿងហ្នឹងអញ្ចឹងវាកាត់ដៃកាត់ជើងហ្មងបានន័យថាវាធ្វើហ្នឹងកាត់ដៃកាត់ជើងរាសខ្មែរមិនឲ្យរស់នៅស្រួលទេនេះមានន័យអញ្ចឹងហើយបើសិនជាតកូលហ៊ុននឹងនៅតែធ្វើអញ្ចឹងទៀតណាអ្នកឯងនឹងវិច្ឆ័យស្ពាយកកម្ពីអ្នកឯងនឹងដែលស៊ីខ្ទុះស៊ីឈាមរះនឹងយកទៅអ្នកឯងស្លាប់ដោយផឹកខ្ទុះផឹកឈាមរះនឹងឯងប្រាប់ឲ្យច្បាស់ចេះទៅហើយខ្ញុំគាត់ជូនដំណឹងឲ្យបងប្អូនទាំងអស់គ្នាបានយល់ពីល្បិចកលរបស់តកូលហ៊ុនណាបំពេញគេហើយធ្វើអញ្ចឹងស្មានថាអង្គការ Global Witness ហ្នឹងគេមិនដឹងរឿងពួកអ្នកឯងធ្វើតែគេហ៊ានកាត់អត់ឲ្យអ្នកឯងចូលទៅប្រជុំមួយគេគឺគេហ៊ានទុកទល់ជាមួយអ្នកឯងហើយអញ្ចឹងអ្នកឯងប្រកែប្តឹងមិនក៏មិនប្តឹង Global Witness ហ្នឹងទៅណាប្រកែប្តឹងហើយអាមេធាវីអាគីតិចហ្នឹងមិនក៏ប្តឹងទៅ Global Witness ច្រានចេញមិនឲ្យចូលមកទៅគេគួរតែខ្មាស់គេក្រោបគួយក្រោបគួយតែ10រត់ចេញមកហើយមានទាំងថែមថា Global Witness ភ្លើភ្លើអីអញ្ចឹងតទៅទៀតយេហួសចិត្តត្មងបីដល់កត្មងនេះអញ្ចឹងបងប្អូនខ្មែរយើងកសិករកសិកម្មទាំងអស់នាំគ្នាក្រោកឡើងបងប្អូនយើងមិនចង់ចំណាក់ស្រុកតទៀតទេយើងក្រោកទុកទល់ជាមួយវាមិនយើងអត់មានកបិតកភ្លើងអីឬក៏លុយកាក់ទៅទិញដោយវាទេប៉ុន្តែយើងបោះឆ្នោតនៅឆ្នាំ2017 18នេះទម្លាក់វាចោលផ្លាស់ប្ដូររបបស៊ីខ្ទុះស៊ីឈាមនឹងឲ្យអស់ពីប្រទេសកម្ពុជាណាហើយខ្ញុំនិយាយទៅជាវែងពេកវែងពេកហើយបើកឡានផងពិបាកនិយាយហើយអញ្ចឹងខ្ញុំសូមបួងសួងឲ្យទេវតាថែរក្សារតនត្រ័យគុណព្រះជាម្ចាស់សូមជួយគ្រប់គ្រងលើរាជខ្មែរទាំងអស់ឲ្យប្រកបដោយសេចក្តីសុខគ្រប់ការជ័យជំនះឲ្យរោទីដៅសេចក្តីសុខខ្លួនឯងឃើញទាំងអស់គ្នាហើយបំផ្លាញពួកអាថ្មិលដេរឆានអាស៊ីខ្ទុះស៊ីឈាមរះនឹងឲ្យវាវិនិច្ឆ័យអន្តរាយកុំឲ្យរកសេចក្តីសុខឃើញសូមឲ្យពលរដ្ឋខ្មែរទាំងអស់ពីពេលនេះតទៅប្រកបដោយជ័យជំនះនិងសេចក្តីសុខចម្រើនកុំឲ្យមានបែកបាក់បងប្អូនកូនចៅតទៅទៀតចំណាក់ស្រុកតទៅទៀតមិនមែនសบายវណ្ណាទេបងប្អូនចំណាក់ស្រុកទៅធ្វើខ្ញុំគេទេមិនមែនទៅធ្វើការដូចដែលគេមកសហរដ្ឋអាមេរិកអីគេធ្វើការមានមុខមានមាត់គេមានកិច្ចការធ្វើស្មើគ្នាមិនមែនដូចមកអញ្ចឹងទេអញ្ចឹងសូមមកឲ្យបងប្អូនរឹងមាំឡើងក្រោកឡើងតស៊ូបោះឆ្នោតទម្លាក់ពួកវាចេញឲ្យបានជាស្ថាពរក្នុងឆ្នាំ2017 18នេះសូមអរគុណហើយសូមជម្រាបលាចា៎